ជាអស្បូនណាបងប្អូនបងប្អូនជួយតែម៉ាក់ខ្ញុំផងអត់តែតែខ្ញុំនឹងដាច់ខោទៅមុំអីស្អីសំបងប្អូនជួយតែខ្ញុំតាអានេះ100ដុល្លារហើយចំឡៃអេមជំរាបសួរបងមីងទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកឡាយទៀតហើយនេះគឺជាឡាយណាបងប្អូនជួយតែជួយខមមិនណាស់ខ្ញុំផងបាទនេះតែលីលើបងខំថាអរគុណច្រើនអរគុណច្រើនអរគុណមីងដែលចុចមេដងចាបងប្អូនណាដែលចង់ខមមិនសួរពីអីបងប្អូនអាចខមមិនបានខមមិនបានអត់ដល់អត់បានលេងបន្តិចឡាយចឹងហ្នឹងមិនកំណត់ទីតាំងទៅខ្លួនទួតចាលីលីមកខ្ញុំផងចាំតែមើលរាល់ថ្ងៃចូលចិត្តមើលណាមើលខ្ញុំចាលីលីមកខ្ញុំទៅណាចាំតែរាល់ថ្ងៃចូលចិត្តមើលណាចាបងបងបងជួយមើលខ្ញុំរាល់ថ្ងៃមកខ្ញុំឡាយឲ្យបងប្អូនមើលរាល់ថ្ងៃអូនសងឆ្លាតណាស់ខ្លាំងខ្លាំងសងអរគុណបងបងមួយអរគុណបងបងហ៊ីហូកអីសែនណាអឺកាប់មុខឥឡូវចង់ fan តែមិនចង់អត់ fan ខ្ញុំដែរបង fan ចាញ់ណែតា fan ចាញ់ពីរអ្នកហ្នឹងអូនដល់រាល់នេះអូចាញ់អត់ទេញ៉ោយងងចាញ់ចឹងអូយអង្គចាំបងឡាយមួយថ្ងៃហើយអរគុណបងអឺចាបងប្អូនណាដែលមានសំណួរបងប្អូនអាច comment ចូលបានបងប្អូននេះជាលេខសក្តិយ៉ាងសោទីយើងនេះទៅវិសោឲ្យក៏អូខេបងប្អូនបងប្អូនចង់ធ្វើផ្លិចចែកតងលេខទូរស័ព្ទផងបងប្អូនណាអីនេះចុចភ្លឺថ្លាមុខណាមិនធូបរក account មីងអុកស៊ីទេបាត់ហើយចាឈីងស្អាតចាអរគុណបងអរគុណបងអរគុណបងដែលមីងដូចគ្នារត់មកក្នុងអូនសងជីងគេចាអរគុណបងអញ្ចឹងមីងបងប្អូនអត់ fan ចាយុំខ្លះចឹងគេគាត់ហើយគាត់ fan តាតែខ្នាញ់មីងសងជីងគេយល់អត់តែសាមីសុងកំាប់ជាងគេចឹងទៅចឹងទៅខ្នាញ់មីសុងជាងគេតែបងបងហ្វេនទាំងអស់គ្នាចែកជិងជូនណាចាអរគុណបងម៉ានីសាច់សូនណាហេឡូហេឡូបងសៃឡាអូបងសៃឡាហេឡូបងមួយហេឡូកូនបើម៉ាប់អេម៉ាក់ដាលីនឆ្លាតម្ល៉េះទេចែកជិងជូនម៉ែអរគុណបងនីតាអរគុណបងនីតាកូនបើម៉ាក់ដាលីនឆ្លាតម្ល៉េះទេមីសុងហងៃឆ្លាតអត់ឆ្លាតតាតែញ៉ាំបាយឆ្លាតចង់ឆ្លាតញ៉ាំបាយច្រើនចឹងញ៉ាំបាយច្រើនចឹងយកអីទៅទិញយកអីទៅទិញយកលុយចឹងដើម្បីរកលុយធ្វើម៉េចគឺតែយើងរកលុយទៅបានយើងលក់វាឡេតផលទៅតែសុសុចឹងចឹងឲ្យបងបងជួយទិញផលិតផលមួយមួយមកបានមីសុងមានលុយទិញបាយញ៉ាំទៀតអត់ចាំបាច់ដល់ធំមកហើយអូហេឡូបងបងមីងស្អាតណាបងមីងអរគុណគេមួយបងមីងអរគុណបងចាឈឹងញ៉ាំបាយនៅហើយឈ្មោះខ្ញុំផងអត់ញ៉ាំបាយបងបងតែញ៉ាំ pizza ហើយហើយខ្ញុំញ៉ាំ burger អ
អឺអូនមីងសងច្រៀងមួយបាត់មកមកមីងសងច្រៀងមួយបាត់ច្រៀងបាត់អង់គ្លេសច្រៀងបាត់ច្រៀងបាត់អីច្រៀងបាត់អីបាទឥឡូវចេះច្រៀងបាត់ឥណ្ឌាចុះណូណូឥឡូវច្រៀងបាត់អីក៏បានឲ្យតែចាឥឡូវបងបងឥឡូវបងបងចង់ឲ្យមីងសងច្រៀងបាត់អីបងបងខមមិនមួយមកមីងសងច្រៀងឲ្យស្ដាប់ចង់ច្រៀងបាត់អង់គ្លេសបងបងមកឥឡូវច្រៀងចង់ច្រៀងឲ្យបងបងស្ដាប់មួយ ជើងបាត់ខ្មែរវិញជើងខុសហ្នឹងជើងបាត់វ៉ាន់ដោនជើងឡាយថ្ងៃដំបូងជើងជើងអីគេជើងឲ្យបងមកស្ដាប់មួយនេះបងណាជីកំរៀងបងនេះណាខុសហ្នឹងអត់ទេថ្ងៃទី1ហ្នឹងមិនជើងបាត់ហ្នឹងឯងជើងបាត់ហ្នឹងឯងជើងបាត់ហ្នឹងឯងចាឥឡូវបងប្អូនចង់ឲ្យមិញសងជើងបាត់អីបងប្អូនជួយខមមិនវ៉ាន់ដាវ៉ាន់ដាវ៉ាន់ដាចានេះគឺនេះប៉ែនអូមីងសងវ៉ាន់ដាឃើញអីនឹងចាប់ហ្មងចាអឺអូអ៊ីអ៊ីមើលឡាយមីងសងហងៃចាលោកអ៊ីគាត់ថាអ៊ីគាត់មើលឡាយមីងសងហងៃឲ្យចាំមើលមីងសងឡាយទេអញ្ចឹងមីងសងអរគុណអ៊ីមួយអរគុណអ៊ីដែលចាំមីងសងឆ្នាំហើយ4ឆ្នាំអឺមីងសង4ឆ្នាំហើយខែចុងខែ7មីងសង5ឆ្នាំអូនសងណាបងប្អូនណាដល់ក្រៅហើយទៅមកពីរៀនមិញសងអាថ្ងៃហ្នឹងប៉ែមកពីរៀនវិញមិនលីអូជាពេញឡានចឹងពូទិញថតអត់មិនចឹងជាមិនចឹងហេតុអីបានជាខែម៉ានខែម៉ានអីអាពេលនេះហ៎អាពេលពូទិញថត TikTok ឲ្យអូនមកពីរៀនវិញជាលីអូចេញមកតាមខោឲ្យដើរចូលផ្ទះហ៎ចាំអត់ចាំចាំហើយមិនបានជាចឹងចង់ជាចង់ជាគេស្រ័យចងល់បងប្អូនមួយហេតុអីបានជាលីអូចឹងអឺជួយអឺខ្ញុំបើច្រៀងពីរោះហ្នឹងមិញសងបងខ្ញុំច្រៀងពីរោះអរគុណបងប្អូនចា៎អញ្ចឹងបងប្អូនអឺនេះគឺជា Master Team Sale La Como ចាំបងបងណាដែលគាត់ចង់បានបងបងអាចតម្លាក់លេខទូរស័ព្ទនឹងទីតាំងបានអញ្ចឹងនៅក្នុងម៉ាប់អប់នេះគឺមាន5ម៉ាស់ហើយនិង5សរុបស្ទីមសាអញ្ចឹង5ម៉ាស់នេះគឺបងប្អូនអាចប្រើហងៃក៏បានក៏បងប្អូនអាចប្រើនៅក្នុងម៉ាត់ទឹកឬពីអាទឹកម្ដងក៏បានដែរតាមចំណងចំណូលចិត្តរបស់បងប្អូនចាសម្រាប់សរុបនេះវិញគឺបងប្អូនអាចប្រើហងៃបានព្រោះសរុបនេះបងប្អូនឃើញទូចអញ្ចឹងមិនតែប្រើបានច្រើនដងខ្លាំងមែនតើហើយសរុបនេះបងប្អូនអាចប្រើសរុបទាំងអស់ពី10ទៅ15ដងបានហើយសរុបនេះផលិតមកពីផ្កាអផែនរោដែលគេបានសិក្សាស្រាវជ្រាវមកថាផ្កាអផែនរោនេះគឺផ្ទុកទៅដោយស្ទីមសាហើយ steam cell នេះគឺបំបត្តិស្លាកស្នាមបំបត្តិជ្រៀវជ្រួញបំបត្តិជន់និងអាចដុយហើយផ្ដោតសំណើមឲ្យមុខបងប្អូនបានល្អខ្លាំងមែនតើអញ្ចឹងរបៀបប្រើប្រាស់របស់ម៉ាស់នេះគឺបងប្អូនពេលយកឡើងពេលបងប្អូនងូតទឹកហើយបងប្អូនលុបមុខឲ្យឈ្មោះវ៉ាន់ទៅញ៉ោគឺបងប្អូនបិទម៉ាស់នេះហើយប្រហែលជា15និង20នាទីបងប្អូនលាងទឹកចាញ់ឲ្យស្អាតហើយបងប្អូនអាចប្រើជាមួយនឹងសរុំ steam cell បានចាសរុំ steam cell នេះបងប្អូនអាចពេលបើកមកបងប្អូនបាក់ដាក់ជាមួយនៅក្របនេះគឺពេលច្របាច់មកគឺមានបរិមាណសមរម្យហើយប្រើបានយូរឡាយម្ដងចាញ់ឡាយហើយប្រើបានយូរចឹងបងបងណាដែលគាត់ឲ្យតម្លៃណាអូនឡាយម្ដងតម្លៃគឺ35ដុល្លារចុះនៅសម25ដុល្លារហ្វ្រីដឹកជញ្ជូនគ្រប់25ខែក្រុងចឹងបងប្អូនណាដែលគាត់ចង់បានបងប្អូនអាចតម្លាក់ទូរស័ព្ទនឹងទីតាំងបាននៅក្នុងឡាយក៏បងប្អូនអាចក៏បងប្អូនអាចឆាតចូលផេកក៏បានដែរឬក៏បងប្អូនអាចរកទិញនៅតាមទីផ្សារនៅតាមហាងអីក៏មានដែរបងប្អូនចាមកមិនសងដងមិនសងនិយាយពីស្លាយបងប្អូននេះឆ្នាំអាសេបឺរីបងប្អូនបាក់មុនបាក់ក្រោយបាក់ជាប់បាក់
បាត់មុនហើយបងប្អូនចង់ទិញបាត់ឆ្នាំបាត់អីហើយយើងស្អាតហើយយើងសក់ឡូសូអីហើយបងប្អូនចង់ប្រើ Facebook ទីតាំងបានចាខ្ញុំអាយុ16ឆ្នាំអូយក៏ថាខ្លួនឯង10ចាខ្ញុំអាយុ16ឆ្នាំហើយនៅចុងឆ្នាំនេះអាយុ17នេះតម្លៃ30ដុល្លារមិនសងសែនឆ្លាតចាមិញសងឆ្លាតខ្ញុំក៏ឆ្លាតដែរបងប្អូនអរគុណបងប្អូននិយាយទៅឆ្លាតតែពីអ្នកខ្ញុំទេមិញអត់សូវឆ្លាតម៉ែទេនឹងនិយាយតាមការមើលឃើញមិញបងប្អូនរហូតចឹងឲ្យតវ៉ៃមិញសងគឺអត់ឆ្លាតហ្មងអញ្ចឹងហើយចង់មិញសងឆ្លាតអត់ឆ្លាតអូឆ្លាតចាញ់ប៊ីមួយមកចាចឹងចំពោះសិល័យជូតមុខវិញសិល័យជូតមុខនេះមកប្រអប់មាន60សិល័យបងប្អូនអាចប្រើ2ខែបានហើយបងប្អូនប្រើ1បងប្អូនអាចប្រើមកស្លឹកនៅពេលយកបានគឺស្លឹកនេះគឺផ្សំចេញពីស្លឹកត្រចៀកក្រាញ់ទឹកអត់សូវចេះហៅអានោះម៉ែអានោះបងអូននឹងនិយាយដល់យ៉ាងហើយផលិតផលនេះគឺស្លឹកនេះផលិតមកពីប្រទេសកូរ៉េហើយបងប្អូនបានដឹងហើយថាប្រទេសកូរ៉េគឺជាប់លំដាប់ថ្នាក់លេខ1នៅខាង skin care ហ្នឹងអញ្ចឹងបើសិនជាបងប្អូនណាគាត់ចង់ខ្ញុំទៅញ៉ាំមួយឡើងកូរ៉េឡើងត្រចៀកហើយក៏ខ្ញុំមិនដឹងយ៉ាងហើយចង់នៅខ្មែរត្រចៀកអត់ចង់ចាក់ចាក់ខាងបោទេអត់យ៉ាងនៅខ្មែរត្រចៀកដើមសំអីនោះតើតើត្រចៀកចាចង់ចំពោះសាលីនេះគឺមកប្រអប់38ដុល្លារចុះនៅសល់30ដុល្លារហ្វ្រីដឹកជញ្ជូន25កែក្រុងអញ្ចឹងបងប្អូនណាដែលគាត់ចង់បានគាត់អាចទៅលេខទូរស័ព្ទនឹងទីតាំងបានឬក៏បងប្អូនអាចឆាតចូលផេកក៏បានដែរសាលីនេះគឺមានអត្ថប្រយោជន៍វាគឺជួយបំបាត់ស្នាមអាចរួយជាពិសេសគឺបំបាត់មុនចាបងប្អូនណាដែលគាត់មានមុនបងប្អូនអាចជួយជាមួយនឹងសាលីជួយមុខឡាកម្មោបានគឺចំណាញ់ទាំងថាវិការទាំងពេលវេលាឲ្យអត់ខូចហើយតានាថាអត់ខូចពេលប្រើប្រាស់ទៅអត់ខូចមុខបងប្អូនទេអ្ហ៎អកូនគេមកចាក់បដងអូនអញ្ចឹងចាក់បដងអត់មិនសងហកអីគាត់មានណាលក់ខេញមើលចាអញ្ចឹងគឺថាបងប្អូនតែងតាំងពេលនេះគឺថាល្អប្រើខ្លាំងមែនតើប្រើជាមួយគ្នាទៅគឺថាមុខបងប្អូនពេលបងប្អូនប្រើបានរយៈពេលមួយអាទិត្យទៅពីរអាទិត្យបងប្អូននឹងឃើញមុខបងប្អូនផ្លែខ្លាំងមែនតើចាគឺប្រើទៅគឺបំបត្តិស្នាមអាចរយមុនជួមជ្រៀតជ្រួតអីហ្នឹងគឺថាបងប្អូនណាបានហ្គេមមិនទីសោះបងប្អូនមើលហើយជាពិសេសគឺថាម៉ាស់ហើយនឹងសិលីនេះគឺជួយជំរុញកោសិកាចាស់ចាស់ចាអញ្ចឹងបងប្អូនគឺថាអាកាសធាតុឥឡូវគឺក្តៅខ្លាំងមែនតើអញ្ចឹងអញ្ចឹងនៅពេលដែលបងប្អូនបិទម៉ាស់នេះទៅបងប្អូនគឺថាមុខបងប្អូនបិទជាក់ខ្លាំងមែនតើចាបើមិនជាអត់ជាក់បងប្អូនអាចដូរយកលុយវិញបានណាអីមែនស្បូរងនេះស្បូនេះជាប់ដៃនឹងអត់ស្បូនេះបបោនេះគឺជាស្បូខ្លាំងខ្លាំងអីដូចពូតារាងចឹងហើយហើយក៏អូបណាបងប្អូនទៅលេថាស្គាល់មុនក្បាលខ្មៅក៏បាត់ដែរបងនិយាយទៅបងប្អូនគឺប្រើមួយឈុតនេះទៅគឺល្អខ្លាំងមែនតើមួយឈុតនេះខ្ញុំលក់ឲ្យបងប្អូនតែមកឈុតនេះគឺខ្ញុំលក់ឲ្យបងប្អូនតែ50ដុល្លារទេចាគឺថា50ដុល្លារនេះគឺចំណេញច្រើនមែនតើបងប្អូនឲ្យហ្វ្រីដឹកជញ្ជូនទៀតអញ្ចឹងបងប្អូនណាដែលគាត់ចង់បានគាត់អាចទៅលាក់លេខទូរស័ព្ទនឹងទីតាំងបានការឈិញញ៉ាំឡើងក៏អូអានោះដល់ស្អាតអីគេចាគេចាយផលនេះចាហើយសម្រាប់សប៊ូដុសខ្លួនឡាកម៉ូនេះវិញគឺមក10ដុល្លារ3ដុល25ដុល្លារឥឡូវនេះយើងមាន3000ប៉ុន្តែយើងអត់មកពណ៌អញ្ចឹងនៅសល់2ពណ៌គឺពណ៌សហើយនិងពណ៌កាឈូកអញ្ចឹងសម្រាប់បងណាគាត់យក3ដុលអញ្ចឹងគឺ25ដុល្លារហើយហ្វ្រីដឹកជញ្ជូនដូចគ្នាហើយមិនអាចលី
មិនមែន free ដឹកជញ្ជូនតែនៅភ្នំពេញទេបងប្អូនគឺដឹក free ដឹកជញ្ជូនទាំងនៅខេត្តទាំងនៅភ្នំពេញចានៅគ្រប់ទីកន្លែងទៀតទៅបងប្អូននៅរតនគិរីម្ដងគិរីអីគឺ free ដឹកជញ្ជូនទាំងអស់ហើយអីវ៉ាន់គឺបងប្អូនតលាក់លេខទូរស័ព្ទទីតាំងឥឡូវគឺឆាត់បានអីវ៉ាន់គឺអត់យូរអត់ឲ្យបងប្អូនរងចាំយូរគឺថាដាក់ព្រាមព្រាមឲ្យបងប្អូនហ្មងចា៎និយាយទៅសាប៊ូនេះអត្ថប្រយោជន៍គឺបងប្អូនណាដែលគាត់មានក្លិនខ្លួនក្លិនឃ្លៀតឬមុនខ្នងមុនអីស្នាមលើខ្លួនអីគឺវាជួយបំបាត់ដោយសារវាជួយបំបាត់ដោយសារអីគឺដោយសារតែវាផ្សំឡើងពីកំទេចគុជខ្ចងហើយកំទេចគុជខ្ចងនេះគឺថាបងប្អូនអាចមើលបាននេះគឺរូបមន្តនៅក្រោយនេះទាំងអស់និយាយទៅផលិតផលរបស់ឡាកាម៉ូគឺតែងតែមានផលិតគឺតែងតែមានរូបមន្តនៅខាងក្រៅបងប្អូនអាចឆែកមើលរូបមន្តបានគឺថាអត់មានប៉ះពាល់អ្វីទាំងអស់ចា៎តែតិចតែអូនចឹងគឺថាបងប្អូនណាដែលគាត់មានមុនខ្នងមួយអីនោះគឺបងប្អូនអាចប្រើជាមួយនឹងសាប៊ូដុសខ្លួនបាឡាកាម៉ូបានគឺមានពីពណ៌ឲ្យខ្លឹងក្រអូបខ្លាំងមែនតើបងប្អូនគឺថាអត់កុហកទេគឺខ្លឹងក្រអូបមែនហើយពេលបងប្អូននិយាយទៅមានខ្លឹងក្រអូបមែនហើយអូវ៉ាយើងអត់ទីសោះឈប់និយាយនិយាយឲ្យចាំអូននិយាយនិយាយទៅពេលបងប្អូនដុសសាប៊ូនេះហើយគឺថាមិនខ្លឹងជាប់តាមផ្លែទេណាបងប្អូនគឺថាជាប់បានយូរខ្លាំងមែនតើចឹងបងប្អូនណាដែលគាត់ទៅធ្វើការគាត់ធ្វើការបែកញើសអីចឹងក៏បងគាត់ទៅរៀនអីចឹងណាបងប្អូនគឺថាយើងចាញ់ទៅក្រៅហងៃហ្នឹងគឺអាកាសធាតុហ្នឹងក៏វាក្តៅទៀតចឹងធម្មតាគឺយើងគឺបែកញើសហើយប៉ុន្តែសម្រាប់ដែរនេះអត់សម្រាប់សាប៊ូនេះវិញគឺបងប្អូនដោះទៅគឺអត់មានខ្លាំងខ្លួនខ្លាំងខ្លីអីទេចាបងប្អូនណាដែលគាត់កាត់មួយការស្រែងអីហ្នឹងក៏គាត់អាចប្រើសាប៊ូនេះបានដែរចាដាក់លេធ្វើអាស៊ីមក៏បានដែរបងមីងមកដើម្បីអង្គុយញញឹមដាក់កាមេរ៉ាឥឡូវបងមីងលក់លេហ្មងបងមីងលក់លេញុំលក់ម៉ាស់អឺសម្រាប់សាប៊ូនេះគឺមួយដប$10បងប្អូនឲ្យយកបើសិនជាបងប្អូនយក3ដប $25 free ដឹកជញ្ជូនគ្រប់ខេត្តក្រុងក្តាក់ទៀកថាអ៊ីចឹងដូចទៀកណាមិនដឹងលួណាលួណាណាណាទៅទៅអត់ទេសម្លៃមួយថ្លៃប្រមាណអស់សម្លៃមកប្រអប់$35ចុះនៅសល់$30 free ដឹកជញ្ជូនគ្រប់ខែក្រុងដូចគ្នាចឹងបងបងណាដែលគាត់ចង់បានចឹងបងបងណាដែលគាត់ចង់បានគឺបងបងអាចតលាក់លេខទូរស័ព្ទនឹងទីតាំងនៅក្នុង Line ក៏បានក៏បងប្អូនអាចឆាតចូល Page ឬរកទិញនៅតាមទីផ្សារក៏មានដែរបងប្អូនគឺថាមានគ្រប់ទីកន្លែងយើងទៅផលិតផលល្អគឺគេអត់អាចគេអត់ខ្លាចនឹងយកលក់អីណាបងប្អូនគឺថាផលិតផលល្អហើយនិយាយទៅខាងតំណាងឡាកម៉ូគឺមានច្រើនខាងមែនតើបងនិយាយទៅអត់តែមានស្តុកចោអវ៉ាន់ចោហ្នឹងពេលដែលអវ៉ាន់ចោហ្នឹងគឺតំណាងគាត់កាត់យកទៅទាំងអស់ដែលសារផលិតផលល្អហើយទៅនិយាយទៅគឺថាម៉ាក់ខ្ញុំគាត់ត្រូវដាក់កំងរហូតដែរបងប្អូនចឹងបងប្អូនណាដែលគាត់ចង់បានបងប្អូនតែញ៉ាំឲ្យទៅរួតរួតឈប់រួតអីគេរួតរន់ឡើងដែលសារអវ៉ាន់រួតរន់ឡើងរុះរាំងរាំងចឹងឥឡូវវាសងនិយាយយើងដែលសារអវ៉ាន់ឆាប់អស់មែនតើណាបងប្អូនចាញ់ទុកចោលចាឥឡូវនិយាយយើងចាំខាត់ទីអបងស្រីហើយនិយាយទៀតស្រីមកពីក្រៃបងបងក្រៃវា4ដុល្លារចូលតម្លៃ4ដុល្លារ37ដុល្លារបងបងខុសហើយបងបង30ដុល្លារដុល្លារអូស្រី35ចុះនោះសល់$30ព្រីដឹកជូនអបងពីប្លែកនឹងក្រៃខ្លាំងខ្លាំងធំមកបងបងធំមកគុំជិងយើថ្ងៃហ្នឹងបងមេក្រាគាត់រវល់ចឹងទៅអត់បានឡាយទេបងអើបងបងពូណាចាំមកសោមអញពេលពូណាចាំមកគេឡាយ
ចាបងប្អូនគឺថាម្សិលមិញគឺលក់អវ៉ាន់បានច្រើនមែនតើគឺក្រុមការងាររបស់ឡាកម៉ូគឺគាត់រវល់មួយថ្ងៃចាបងប្អូនដែលជួយគ្រប់គ្រងផលិតផលឡាកម៉ូបងប្អូនជួយទិញម្នាក់មួយម្នាក់មួយមកសាប៊ូមួយក្បាលហើយនឹងទិញទាំងអស់ក្បាលណាអីឲ្យបងប្អូនគឺស្អាតពីក្បាលដល់ចុងជើងហ្មងចាអញ្ចឹងសម្រាប់ឡាកម៉ូវិញគឺមានចំនួន500អង្គអង្គតែមកអំអល់ប៉ុន្តែគឺថាលេពេញនេះលេដែលបានបើករួចខ្ញុំលៀបខ្ញុំតេះលៀបម្សិលមិញហើយបងប្អូនតែកាប់អីពេចុចទៀតតែកាប់អីពេបើកមកគឺថាលេនឹងពេញហើយពេបើកមកគឺមានក្លិនក្អូបខ្លាំងមែនតែបងប្អូនគឺដូចថាខ្ញុំ good យេយេចាពេនិយាយទៅលេនឹងគឺមានក្លិនក្អូបខ្លាំងមែនតែដូចលេថ្លៃអញ្ចឹងហ៎បងប្អូនដូចខ្ញុំនិយាយដដែលៗអញ្ចឹងគឺថាលេនេះក្លិនដូចលេ Victoria Secret ដែរបងបងអញ្ចឹងបងបងណាដែលធ្លាប់ប្រើលេ Victoria Secret បងបងបានដឹងហើយគឺថាក្លិនវាក៏អូបខ្លាំងមែនតើប៉ុន្តែសម្រាប់លេ Victoria Secret គឺជាប្រភេទលេរបស់អាមេរិកអញ្ចឹងទៅគេអត់ដោតលើការធ្វើឲ្យស្បែកសយប៉ុន្តែសម្រាប់លេ Lacamoe វិញគឺមានក្លិនក៏អូបហើយសាច់ស្អាតសាច់ល្អវិញ How do you say គឺសាច់ម៉ត់ល្អហើយពេលបងអូនលាបទៅគឺថាឆាប់ចូលខ្លាំងមែនតើហើយសម្រាប់នៅលេនេះវិញគឺលាបឆាប់សទេព្រោះលេនេះគឺជាប្រភេទលេ Gluta Collagen អញ្ចឹងមិនន័យថាលេនេះគឺលេនេះមកនិយាយទៅគឺគ្រប់ឡាយវាត្រូវទៅទាញសក់ខ្ញុំចាគឺថាសម្រាប់លេនេះវិញគឺមកប្រអប់$35ចុះនៅសល់$28 free ដឹកជញ្ជូនគ្រប់ខេត្តក្រុងដូចគ្នាអញ្ចឹងបងប្អូនណាដែលចង់បានបងប្អូនអាចលេទូសាននៅទីតាំងឬក៏បងបងអាចឆាតចូលផេកក៏បានចាអញ្ចឹងសម្រាប់លេនេះវិញគឺជាប្រភេទលេ Gluta Collagen អញ្ចឹងមានន័យថាគឺវាជួយបំប៉នស្បែកយើងហើយជួយជំរុញកោសិកាចាស់ចាស់ហើយនឹងជំរុញការលូតលាស់នៃកោសិកាថ្មីអញ្ចឹងបងប្អូនចុះនិយាយទៅបងប្អូនមើលសាច់លេអ្នកខ្លះគាត់ថាគាត់ចង់ញ៉ាំទៀតចាបងប្អូនប៉ុន្តែតាមការ recommend របស់ខ្ញុំគឺបងប្អូនយកទៅមិនបាច់ញ៉ាំទេគឺបងប្អូនយកទៅលាបទៅគឺថាលេនេះល្អខ្លាំងមែនតើគឺយកទៅអត់ឲ្យបងប្អូនខកបំណងទេខ្លាំងឡាយមកមិនខ្លាំងឡាយណាអឺម៉ាមកប្រអប់$35ចូលនៅ $25បងមាន5ម៉ាបងអាចប្រើថ្ងៃក៏បានឬក៏ប្រើមួយអាទិត្យម្ដងក៏បានពីរអាទិត្យម្ដងឬតាមចំណងចំណូលចិត្តរបស់បងប្អូនហើយពេលបងប្អូនប្រើម៉ានេះហើយបងប្អូនលុបមុខឲ្យស្អាតទៅគឺបងប្អូនបិទ15ទៅ20នាទីពេលបងប្អូនបកចេញមកវិញគឺបងប្អូនលាងទឹកឲ្យស្អាតហើយបងប្អូនអាចប្រើជាមួយនឹងសារ៉ុមស្ទីមសាឡាកាម៉ូបានគឺសារ៉ុមនេះអាចប្រើពី10ទៅ15ដងបានចាស់គឺចំណេញខ្លាំងមែនតើបងប្អូនអាចប្រើសារ៉ុមនេះរាល់ថ្ងៃបានទេនិយាយទៅបងប្អូនត្រូវការចំណាយថវិកាចំណាយពេលវេលាទៅ clinic សម្រាប់បញ្ចូល steam cell គឺបងប្អូនអាចប្រើគឺបងប្អូនអាចបញ្ចូល steam cell នៅផ្ទះដោយខ្លួនឯងបានដោយងាយស្រួលហើយចំណាយថវិកាតិចខ្លាំងមែនតើហើយនិយាយស្អាននិយាយអញ្ចឹងនិយាយអីជុំមិនខានចង់និយាយបែក4ដងហីអូខេបងប្អូនស្មែលេគឺជាវាសហើយព្រឺតឡាឆ្មាអាឆ្មាមិនក្លឹងក្អូបឆ្មាហើយមនុស្សឈឺណាចាបងប្អូនបងប្អូនជួយទិញម្នាក់មួយមកបងប្អូននេះទៅមិនសងថ្ងៃហ្នឹងគឺថាកាប់ប៉ាអីម៉ោង9ម៉ោង9ហ្នឹងគឺថាដល់ម៉ោងមិនសងគេអញ្ចឹងបងប្អូននិយាយទៅមិនសងតស៊ូដើម្បីឡាយដើម្បីលក់ផលិតផលអញ្ចឹងបងប្អូនជួយទិញម្នាក់មួយមកណាបងប្អូនចាគឺនេះគឺជាឆ្នាំបំបត្តិជូន20 29នាទីបិទឡាយណាបងប្អូនអញ្ចឹងចាអាកាត់ទៀតHello ដានីនជំរាបសួរអ្នកជំរាបសួរបងប្អូនទាំងអស់គ្នាបានចូលមើលឡាយជួយទិញម្នាក់មួយមកបងប្អូនអញ្ចឹងគឺនេះគឺជាឆ្នាំបំបត្តិជូនរបស់ឡាកាម៉ូអត់ទាន់ទីហើយហងបងប្អូនលេងណាម្ដង8ដុល្លារ28ដុល្លារបងប្អូនអើយឥឡូវធំធំហ្មងណាធំធំទៅក្រោបនេះលេបហើយសោមចាអញ្ចឹងខ្ញុំធ្វើ
ខ្ញុំលៀបឲ្យបងបងមើលគឺថាស្បែកខ្ញុំគឺស្ងួតហើយមានរោមខ្លាំងមែនច្រើនខ្លាំងមែនតែអញ្ចឹងគឺថាលេនេះគឺលៀបតែអត់ឲ្យបានហើយលេនេះគឺថាលៀបតែមិនតិចទៅតែមិនផ្លែទៅគឺថាចូលស្បែកល្អខ្លាំងមែនតែបងបងគឺថាអត់មាននៅសសាច់ម្សៅនៅកូរ៉ូមអីពីព្រោះលេនេះគឺជាប្រភេទ collagen អញ្ចឹងទៅលេនេះគឺជួយបំពេញស្បែករបស់បងប្អូនឲ្យសភ្លឺថ្លាហើយជំរុញកោសិកាចាស់ចាស់និងបង្កើនការលូតលាស់នៃកោសិកាថ្មីថ្មីចាអញ្ចឹងពេលបងប្អូនទៅក្រៅថ្ងៃក្តៅអីអញ្ចឹងទៅបងប្អូនលាបលេនេះទៅវាផ្ដល់សំណើមហើយនឹងវាជួយអូនខោយងគាត់យេតលេនេះគឺជាវាផលិតឡើងដោយរូបមន្តណៃស៊ីណេម៉ាអញ្ចឹងណៃស៊ីណេម៉ានេះគឺវាកាត់បន្ថយការលូតលាស់របស់សារធាតុមេឡានីនអញ្ចឹងសារធាតុមេឡានីននេះគឺជាសារធាតុដែលធ្វើឲ្យសក់ឬស្បែករបស់បងប្អូនខ្មៅអញ្ចឹងមានន័យថាពេលបងប្អូនប្រើប្រាស់លេនេះទៅដែលផ្សំឡើងពីសារធាតុនេះបងប្អូនសក់ដៃរបស់បងប្អូនដៃទៅតលីនចាអញ្ចឹងបងប្អូនណាដែលអាយុចាប់ពី12ឆ្នាំឡើងទៅអាចប្រើប្រាស់លេនិងសិល័យជូតមុខនិងម៉ាស់បានចាដល់ពេលឆ្នាំឡើងទៅបងប្អូនឲ្យសម្រាប់អ្នកដែលមានផ្ទៃពោះវិញគឺថាសម្រាប់លេគឺអត់តន់ recommend ឲ្យបងប្អូនប្រើទេដោយសារវាអាចប៉ះពាល់ដល់ទារករបស់ EE អញ្ចឹងពេល EE សម្រាប់កូនបាន1ខែ2ខែហើយ EE អាចប្រើលេនេះធម្មតាបានហើយសម្រាប់ស្លេជូតមុខវិញគឺសម្រាប់ EE ណាដែលគាត់មានផ្ទៃពោះអញ្ចឹង EE អាចប្រើបានទាំងស្លេទាំងម៉ាស់បងអូនកុំភ្លេចផ្ញើឡានឲ្យយើងផងចាអញ្ចឹងបងបើបងបងទិញឡានឲ្យខ្ញុំបានខ្ញុំឲ្យឡាក់មកចាអញ្ចឹងនេះវិញគឺជាឆ្នាំបំបត្តិជួមឡាក្រម៉ូដែលធ្វើមកពីបងប្អូនចង់សើលេងលីបលេងឡាក្រម៉ូបានចាំទីនេះថាសើមកបងប្អូនបើអត់សើទេយកមកវិញមកបងប្អូនយកមកគប់កដាមកម៉ាបើអត់សើ15ដុល្លារចូលនៅសល់25ដុល្លារហ្វ្រីដឹកជញ្ជូន25ខែក្រុងចាំបងប្អូនណាគាត់ចង់បានគាត់អាចតម្លាក់លេខទូរស័ព្ទនឹងទីតាំងបានហើយក៏អាចឆាតចូលពេកក៏បានចាអញ្ចឹងសម្រាប់នេះវិញគឺជាឆ្នាំបំបត្តិជំងឺរបស់ឡាក្រម៉ូដែលផលិតមកពីដែលរូបមន្តផលិតមកពីអាសៃបរីចាគឺដែលគេបេះមកពីព្រៃ Amazon ណាបងប្អូនអញ្ចឹងតាមការសិក្សាស្រាវជ្រាវទៅគឺអាសៃបរីនេះសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មអញ្ចឹងនៅពេលដែលបងប្អូនដកដង្ហើមឲ្យបងប្អូនបានស្រូបយកចូលនៅខ្យល់បំពល់ឬផ្សែងបរិយអីអញ្ចឹងវាធ្វើឲ្យមានក្នុងខ្លួនរបស់បងប្អូននឹងបង្កើនសមាសធាតុមួយហៅថា radical សេរីអញ្ចឹងមានន័យថា radical សេរីនេះពេលចូលទៅនៅក្នុងរាងកាយរបស់បងប្អូនទៅវាធ្វើឲ្យកោសិការបស់បងប្អូននឹងគឺឆាប់ប្រតិកម្មហើយវាក៏បំផ្លាញកោសិការបស់បងប្អូនហើយវាធ្វើឲ្យបងប្អូនកើតមហាវិស្គ្រីមណាគឺគឺដាក់រាជការសេរីនេះគឺធ្វើឲ្យបងប្អូនកម្មហារេងចាការពឹងអីប្រព័ន្ធរាងកាយរបស់យើងមានប្រព័ន្ធគ្រប់តុលជាមួយនឹងបងប្អូនញ៉ាំអត់មកកុំញ៉ាំអត់កុំញ៉ាំណាបងប្អូនយើងធំតាលីបទេប្រើសម្លេងជួតមុខល្អប្រើណាចាអរគុណបងរុនរាវីចាដឹងហាក់ធ្វើហៅបងក៏ហៅអ៊ីណាជួយតែតែលេវិញល្អជាងអ្នកបងប្អូនមើលខោហើយនេះតើធ្វើអីតើបងយើងសរណាឃើញលេសរដែរឃើញគឺសរទីសំស្អាតដែរសរមុខតែឈឺសរមុខអូយបងប្អូនមិនសរមិនតែនេះគេដាក់ភ្លើងបានសរអឺគេដាក់ជាប់គុកអើ
ចាញ់ឲ្យបេះដូងអីទូទូទូចោអុកចាទៅសម្រាប់ម៉ាស់ឡាកុំអូស្ទីមម៉ាស់ស្ទីមសាឡាកុំអូនេះវិញគឺមកប្រអប់$40ចុះនៅ$25 free ដឹកជញ្ជូនគ្រប់ខេត្តក្រុងចុះបងបងណាដែលគាត់ចង់បានគាត់អាចតែលេខទូរស័ព្ទនឹងទីតាំងនៅក្នុង live ក៏បានក៏បងបងអាចឆាតចូល page ឬទិញនៅតាមទីផ្សារក៏បានដែរចាគឺថាម៉ាស់នេះគឺមាន5ម៉ាស់បងប្អូនអាចបិទអត់ទេអូនចង់មកបងប្អូនអាចបិទរងថ្ងៃក៏បានឬបងប្អូនអាចបិទមួយទឹកម្ដងក៏បានពីទឹកម្ដងក៏បានទៅតាមចំណងចំណូលចុះបើបងប្អូនមិនតែសរុបស្ទីមសែននេះវិញគឺបងប្អូនអាចប្រើពី10ទៅ15ដងបានគឺថាវាមានចំណវាមើលទៅទូចប៉ុន្តែវាអាចប្រើបានយូរមែនតើបងប្អូនចាអញ្ចឹងសរុបសរុបនេះវិញគឺផលិតគឺធ្វើឡើងពីការអផៃដូហេបការអផៃដូនេះតាមការសិក្សាស្រាវជ្រាវគឺការអផៃដូនេះសម្បូរទៅដោយស្ទីមសែលចាអញ្ចឹងគឺស្ទីមសែលនេះគឺជួយបំបត្តិអាចរុយបំបត្តិជន់បំបត្តិជ្រឿជ្រួញនិងវាផ្ដល់សំឡើមដល់មុខរបស់បងប្អូនហើយបងប្អូនណាដែលគាត់មានកោសិកាចាស់ចាស់អញ្ចឹងទៅវាជួយទៅវាជួយវាជួយជំរុញកោសិកាចាស់ចាស់ហើយបង្កើនការលូតលាស់នៃកោសិកាថ្មីថ្មីអញ្ចឹងគឺល្អប្រើខ្លាំងមែនតើបងប្អូនហើយការអផេនដូនេះគឺមានដុសតែនៅជើងក្នុងតកនៅប្រទេសស្វីសទៅគឺជារូបមន្តកម្រហើយណាមួយវាគឺជារបស់ថ្លៃគឺជារូបមន្តថ្លៃអញ្ចឹងទៅវាកម្រហើយវាថ្លៃទៀតអញ្ចឹងបងប្អូនយកទៅប្រើទៅគឺអត់ខកបំណងទេមកម៉ាស់នេះមកអត់$40ចុះនៅ$25ហ្វ្រីដឹកជញ្ជូនអីថាចង់ទិញកណ្ដាស់ចាឲ្យផ្កាផានដូនេះដែរគឺជារូបមន្តដែរគេទទួលស្គាល់បងប្អូនមិនចេះតែនិយាយគឺទទួលពានបានពីស្ថាប័នទៀតដោយសារវាគឺជាផលិតផលល្អដែលគេប្រើប្រាស់នៅក្នុង skin care ចាអានេះហើយឡេមួយកែមិនចាឡេមួយកែបងជួយឆាតចូលពេកមកបងនេះហើយហើយដាក់មកលើអីហើយអូអានេះអានៅនៅផ្លិចអបោចាចាអញប្រដងអញប្រដងខ្ញុំបានលូអីមកទឹកបងបងនេះគឺជាស្លាយបញ្ជុំមុខបងបងចឹងបងអឺនេះថាថាឈីងអត់ដែរថាឈីងល្អងូគូជួយបាត់មុនបែកដ្រួយចង់បងប្អូនចង់សំថានឹងផលិតនៅណាអត់ចង់ខ្ញុំប្រាប់ណែនឹងអានឹងណាក៏ផលិតនៅកូរ៉េហើយបងម៉ាស់វាផលិតនៅថៃថៃហ្នឹងដៅកូរ៉េហ្នឹងទៅចាក់សេបហើយស្លាយនឹងជួយទៅបាត់បាត់មុនបែកដ្រួយបាត់អីអីគឺឈ្លេបងប្អូនណាយើងកាត់ស្គ្រីមមើលនៅយើងស្អីស្អីអាកូនអីកូននេះម៉ាគាត់ធានីថាល្អបងប្អូនធានីមកមកអត់ទេឆាគេឆាគេវាបងប្អូនមកអីមិញលោកម្ដងអីមិញបាំងកុំអត់គេឃើញតែខ្លះឃើញមិញល្បីជាងមែនខ្ញុំល្បីជាងបិទមុខលោកមើលតោះលេបងបងនេះគេលេ30
ចាសម្រាប់សាឡៃជូតមកនេះគឺមកប្រអប់$45ដុល្លារចុះនៅសល់$30ហើយសម្រាប់ថ្នាំបំបត្តិចុះនេះវិញគឺមកប្រអប់$35ចុះនៅសល់$30ហ្វ្រីដឹកជញ្ជូនដូចគ្នាហើយសម្រាប់លេខនេះវិញគឺមកប្រអប់$35ចុះនៅសល់$28បងប្អូនណាដែលគាត់ចង់បានបងប្អូនអាចឆាតចូលផេកឬក៏តលេខទូរស័ព្ទទីតាំងនៅក្នុង Line ក៏បានហើយសម្រាប់ម៉ាស់នេះវិញគឺមកប្រអប់$35ចុះនៅសល់$25ហ្វ្រីដឹកជញ្ជូនដូចគ្នាចាអញ្ចឹងបងប្អូនណាដែលគាត់ចង់បានបងប្អូនអាចតម្លាក់លេខទូរស័ព្ទទីតាំងនៅក្នុង Line ក៏បានឬក៏បងប្អូនអាចឆាតចូលផេកឬទិញនៅតាមទីផ្សារក៏បានណាបងប្អូនជឿមិញសុងហើយព្រោះក្មេងអត់ចេះក៏ហាក់ទេចាបងប្អូនជឿមិញសុងទៅគឺថាផលិតផលនេះគឺល្អខ្លាំងមែនតើយើទៅបងប្អូនបានដឹងហើយគឺថាឡាកម៉ូនេះគឺថាឈរជើងបាន2ឆ្នាំហើយអញ្ចឹងបានន័យថាវាក៏មិនយូរខ្លាំងប៉ុណ្ណាដែរអញ្ចឹងបងប្អូនដឹងហើយថាផលិតផលនៅស្រុកខ្មែរឥឡូវគឺថាល្អល្អខ្លាំងមែនតើអញ្ចឹងក្នុងចំសម្រាប់ឲ្យយើងឈរជើងប្រកួតប្រជែងជាមួយនឹងគេនៅក្នុងទីផ្សារគឺផលិតផលយើងគឺត្រូវតែល្អហើយបងប្អូនអាចមើលការវេចខ្ចប់និងគុណភាពបានគឺថាល្អខ្លាំងមែនតើគឺបងប្អូនអាចនិយាយទៅខ្ញុំនិយាយថាផលិតផលឡាកម៉ូនេះល្អពិតមែនប៉ុន្តែបងប្អូនអាចសួរអ្នកដែរគាត់ធ្លាប់ប្រើអ្នកដែរបងប្អូនស្គាល់ដែរគាត់ធ្លាប់ប្រើណាសួរគាត់ឲ្យបងប្អូនអាចមើល feedback នៅក្នុង Facebook page របស់ឡាកម៉ូបានគឺថាបងដែរគាត់ធ្លាប់ប្រើគឺគាត់បាន give feedback ល្អខ្លាំងមែនតើគឺថាតាំងពីនេះមកគឺតាំងពីយើងបើកមកគឺថាអត់ដែរមានអតិថិជនណាដែលគាត់អត់ពេញចិត្តជាមួយនឹងផលិតផលឡាកម៉ូទេគឺថាគាត់ទិញហើយទិញទៀតហើយនៅពេលដែលមានផលិតផលថ្មីគឺបងកាន់តែគ្រប់តរកាន់តែនិយាយទៅគឺថាគុណភាពល្អខ្លាំងមែនតើអញ្ចឹងបងប្អូនសួរ